រិយាឬក៏រ៉ាំបូបាទតម្លៃ CNC បាទរ៉ាំបូមកឯទៅមិនមានសេងសូរិយាតាមនេះតាមួយឈ្មោះខុសគ្នាបាទវាយសៀនសេងគ្នាឈ្មោះខុសគ្នា